នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀប design រូបសត្វអណ្ដើកក្នុងទឹកដ៏ធំមួយដែលមានដើមឈើដុះពីលើក្នុងកម្មវិធី Adobe Photoshop វត្តត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទ MengHean ហើយថ្ងៃនេះផងដែរខ្ញុំនឹងមានវីដេអូថ្មីមួយដែលតាក់ទងជាមួយនឹងកម្មវិធី Adobe Photoshop ដែលធ្វើការ design ទៅលើរូបភាពមួយដែលរូបភាពនោះជារូបភាពសត្វអណ្ដើកដ៏ធំមួយដែលមានមនុស្សនិងដើមឈើដុះពីលើសត្វអណ្ដើកនោះវានៅក្នុងទឹកសមុទ្រដ៏ធំមួយដែរបាទដូចជារូបភាពដែលខ្ញុំបានបង្ហាញអញ្ចឹងបើអ្នកមិនទាន់ Subscribe ទេអាចជួយ Subscribe វីដេអូរបស់ខ្ញុំម្នាក់មួយផងហើយកុំភ្លេចជួយ Like ជួយ Share ផងហើយបើសិនជាមាន comment អីចង់សាកសួរអាច comment សួរនៅខាងក្រោមវីដេអូនឹងបានហើយបើសិនជាអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូមុនរបស់ខ្ញុំទេអាចចូលទៅមើលនៅខាងក្រោម description បានដែលតាក់ទងជាមួយនឹងកម្មវិធី Adobe Photoshop ហ្នឹងបាទកុំឲ្យខាតពេលវេលាយូរឥឡូវខ្ញុំធ្វើការ design រូបនឹងតែម្ដងអូខេឥឡូវខ្ញុំចូលទៅបើកផ្ទាំងថ្មីមួយអូខេខ្ញុំចូលទៅ file ហើយខ្ញុំយកពាក្យ new ខ្ញុំធ្វើការបង្កើតផ្ទាំងកិច្ចការមួយ width របស់វាខ្ញុំយក12.8ហើយខ្ញុំយក720 resolution ខ្ញុំយក72បាទហើយຂະຫນາດរបស់វាខ្ញុំគិតជា pixel បាទអូខេបន្ទាប់ពីខ្ញុំអញ្ចឹងមកវាបានផ្ទាំងថ្មីមួយហើយបន្តមកទៀតយើងត្រូវចូលទៅយករូបភាពមួយគឺរូបភាពសត្វអណ្ដើកបាទអូខេយើងចូល file open មកយើងយកនេះរូបសត្វអណ្ដើកហ្នឹងអូខេបន្ទាប់មកយើងចាប់ទីមានទម្លាក់ចុះក្រោមមកបន្តមកទៀតយើងប្រើ Motor ទាញរូបសត្វអណ្ដើកហ្នឹងចូលមកក្នុងផ្ទាំងកិច្ចការរបស់យើងបាទបន្ទាប់មកយើងសេរីវាមកល្មមមកអូខេឥឡូវយើងសេរីដាក់កន្លែងនេះបន្តមកទៀតយើងចូលទៅបើករូបភាពមួយទៀត file open ហើយយើងយករូបភាពរូបទឹកនេះមកយើង open វាមកអូខេបន្ទាប់ពីហ្នឹងមកយើងប្រើ tool មួយដែលមានឈ្មោះថា rectangle marquee tool ដើម្បីធ្វើការកាត់យកទៅកន្លែងពពុះទឹកនេះទេបាទកន្លែងទឹករលកនេះឥឡូវយើងធ្វើការ select វាប៉ុណ្ណឹងមកបន្តមកទៀតយើងប្រើ move tool ដើម្បីធ្វើការចាប់ទាញវាបាទយើងធ្វើការចាប់ទាញវាចូលក្នុងផ្ទាំងកិច្ចការរបស់យើងដូចគ្នាអូខេហើយខ្ញុំ minimize layer នឹងចោលហើយខ្ញុំចុច control alt T ដើម្បី transform វាហើយចុច shift alt ដើម្បីព្រមយើងធ្វើការព្រមវាតិចមកបន្តមកទៀតយើងធ្វើការចាប់ដាក់វាកន្លែងណាដែលយើងគិតថាវាមកល្មមបាទអូខេឥឡូវខ្ញុំដាក់មកខ្ញុំធ្វើការតម្លើងវាតិចមកអូខេឃើញថាប៉ុណ្ណឹងឥឡូវខ្ញុំគិតថារូបអណ្ដើកនោះយ៉ាងធំពេកឥឡូវខ្ញុំធ្វើការព្រមមកនេះតិចសិនបន្តមកទៀតខ្ញុំ enter ដើម្បីដោះ select ហើយខ្ញុំចូលទៅលើរូបអណ្ដើកនេះខ្ញុំ control alt T ដើម្បីព្រមវាតិចដោយសារវាយ៉ាងធំពេកអូខេឥឡូវខ្ញុំព្រមវាប៉ុណ្នេះអូខេខ្ញុំ enter វាមកបន្តមកទៀតយើងទៅចាប់កាត់យករូបស្មៅមកមួយបាទខ្ញុំយកទៅ file open នេះខ្ញុំកាត់យករូបស្មៅនេះមកអូខេខ្ញុំប្រើ rectangle marquee tool ដដែលខ្ញុំធ្វើការកាត់យករូបស្មៅហ្នឹងមកបាទកាត់អញ្ចឹងមកខ្ញុំប្រើ move tool ដើម្បីធ្វើការទាញវាចូលផ្ទាំងកិច្ចការរបស់យើងខ្ញុំចាប់កាត់វាចូលក្នុងផ្ទាំងកិច្ចការរបស់យើងមកហើយខ្ញុំ minimize វាចោលបន្តមកទៀតយើងធ្វើការ control alt T ដូចគ្នាហើយយើងធ្វើការព្រមវាយើងចុច shift alt ឲ្យជាប់ហើយយើងចាប់ព្រមវាមកអូខេហើយយើងដាក់ទីតាំងដែលយើងចង់បានយើងសេរីវាមកអូខេយើងចាប់វាដាក់មកស្មើល្មមមកហើយយើងចាប់ទាញ layer រូបស្មៅហ្នឹងឲ្យវានៅខាងក្រោមរូបអណ្ដើកបាទនេះចាប់ទាញដាក់ប៉ុណ្ណឹងមកអូខេបន្តមកទៀតយើងធ្វើការបង្កើត layer ថ្មីមួយនេះយើងចូលមកកន្លែង create new layer បាទចុចលើវាមកវានឹងបង្កើត layer ថ្មីមួយហើយបន្ទាប់ពីកើត layer ហ្នឹងហើយយើងចូលមកកន្លែងនេះដដែលកន្លែង rectangle marquee tool នឹងដដែលយើងធ្វើការ select លើវាបាទ select ដើម្បីចាក់ពណ៌ប៉ុន្តែយើងស្ថិតនៅលើ layer ដែលយើងបង្កើតមិញ layer ថ្មីហ្នឹងហើយបន្តមកទៀតយើងធ្វើការចាក់ពណ៌ឥឡូវឧទាហរណ៍ខ្ញុំចូលមក select ពណ៌សិនឧទាហរណ៍ខ្ញុំចង់បានពណ៌មួយនេះឥឡូវខ្ញុំយកពណ៌មួយហ្នឹងដើម្បីធ្វើការចាក់ទៅលើវាខ្ញុំអូខេមកហើយខ្ញុំប្រើ tool មួយដែលមានឈ្មោះថា pen bucket tool បាទហើយធ្វើការចាក់លើវាបាទបន្ទាប់ពីចាក់អញ្ចឹងហើយឃើញថាយើងចាក់បានហើយបន្តមកទៀតយើងបន្ថយ opacity របស់វាយើងបន្ថយវាឲ្យនៅល្មមមកអូខេឧទាហរណ៍ខ្ញុំបន្ថយយកប្រព័ន្ធនេះសិនអត់តបន្ថយខ្លាំងពេកទេឥឡូវខ្ញុំយកប្រព័ន្ធនេះចុះអូខេហើយយើង control alt D ដើម្បីដោះ select បន្តមកទៀតយើងចាប់ទាញ layer ដែលយើងចាក់ទឹកមិញឡើងទៅលើទឹកខាងលើមិនដែលយើងទាញដាក់ឲ្យលើរូបអណ្ដើកណាវាមើលទៅរាងលិចនៅក្នុងទឹកហើយយើងបន្ថយ opacity តិចទៀតមកយើងដាក់មកល្មមមើលទៅមកយើងគិតថាស្អាតណាអូខេបន្តមកទៀតយើងឈរទៅលើ layer ពពុះទឹកនេះឬក៏យើងអាចទៅយករូបភាពមួយទៀតសិនយើងយករូបមេឃយកមកដាក់វាសិនមកឥឡូវខ្ញុំចូលទៅនេះរបស់យើងនេះខ្ញុំកាត់យករូបផ្ទាំងខាងលើនេះខ្ញុំយក rectangle marquee tool ខ្ញុំកាត់យកអូខេហើយខ្ញុំធ្វើការប្រើ move tool ដើម្បីទាញវាចូលបន្ទាប់ពីទាញវាចូលអញ្ចឹងហើយយើងត្រូវការសេរីមេឃនឹងឲ្យទួយតិច control T ហើយចុច shift alt ដើម្បីធ្វើការចាប់រួមផ្ទៃមេឃនឹងបន្តិចអូខេយើងសេរីដាក់វាមកស្អាតហ្នឹងមកអូខេដាក់អញ្ចឹងមកហើយ layer មេឃហ្នឹងយើងដោះ select វា enter មកយើងចាប់ទីមកដាក់ខាងក្រោមគេបង្អស់បាទដាក់មកក្រោមអញ្ចឹងមកយើងឃើញថាអូមានមេឃមានអីហើយអញ្ចឹងបន្តមកទៀតយើងត្រូវធ្វើអីទៀតបាទបន្តមកទៀតយើងចូលមក layer នេះ layer ទឹកនេះចូលមកហ្នឹងហើយយើង create layer mask វាបាទចុច create layer mask មកបន្តមកទៀតយើងប្រើ brush tool ដើម្បីធ្វើការលុបកន្លែងគៀនដែលមើលទៅឃើញស្នាមដាច់ហ្នឹងលុបវាតិចដល់វាមើលទៅវាស៊ីគ្នាបាទអញ្ចឹងឥឡូវយើងធ្វើការលុបលើវាតែម្ដងឥឡូវយើងធ្វើការលុបខាងលើមុនអញ្ចឹងកន្លែង size opacity របស់វាគឺខ្ញុំយក
តា50ទេអូខេយកប៉ុណ្ណឹងឬក៏យក60អីចឹងទៅហើយ brush របស់វានេះខ្ញុំយកតម្រងមួយនេះដែលមានព្រាលនេះបាទអញ្ចឹងខ្ញុំតម្លើង brush របស់ខ្ញុំឲ្យធំបន្តិចឥឡូវធ្វើការលុបវាបន្តិចមកឲ្យវាមើលទៅវាស៊ីគ្នាកុំឲ្យមើលទៅឃើញដាច់ជាមួយមេឃអញ្ចឹងណាអូខេអូខេឥឡូវកន្លែងនេះគឺថាវាដាច់ខ្លាំងអញ្ចឹងយើងអាចចុចកន្លែងនេះដូរវាទៅជាពណ៌សយើងអាចដាក់វាលើបន្តិចវិញដើម្បីកុំឲ្យវាមើលទៅឃើញដាច់ពេកបាទអញ្ចឹងមកឥឡូវយើងឃើញថាស្អាតហើយយើងអាចផាត់វាបន្តិចវិញមកបន្តមកទៀតយើងមើលនៅលើសត្វអណ្ដើករបស់យើងហ្នឹងអញ្ចឹងវាអត់ទាន់ចេញជាខ្នងអណ្ដើកទេអញ្ចឹងយើងកន្លែងនេះយើងអាចបន្ថយ opacity របស់វាបន្តិចដើម្បីយើងមើលទៅឃើញខ្នងអណ្ដើកហើយបន្តមកទៀតយើងឈរនៅលើ layer ទឹកយើងដដែលហើយយើងបន្តមកទៀតយើងចុចបរិចវាបន្តិចមកដើម្បីយើងធ្វើការស្រួលឥឡូវខ្ញុំប្រើ mask របស់យើងមកធ្វើការ select នៅលើហ្នឹងដើម្បីឲ្យវាចេញជារាងខ្នងអណ្ដើកហ្នឹងបន្តមកទៀតយើងតម្លើង opacity របស់វា 100% វិញយើងឃើញខ្នងអណ្ដើកហើយអូខេបន្តមកទៀតនេះកន្លែងហ្នឹងឃើញថាយើងលុបជ្រុលហើយវាចេញសអញ្ចឹងយើងដូរ brush របស់វាពីពណ៌ខ្មៅទៅពណ៌សវិញត្រឡប់មកហើយយើងតម្លើងនេះវាបន្តិចមកយើងធ្វើការក្បាំងវាបន្តិចវិញដើម្បីកុំឲ្យទៅឃើញសអញ្ចឹងគាត់ថាឃើញអញ្ចឹងវាអត់ស្អាតទេអញ្ចឹងយើងក្បាំងវាតិចវិញមកអូខេឥឡូវយើងខាងនេះក៏ដូចគ្នាបន្ទាប់ពីអញ្ចឹងហើយឥឡូវយើងមើលអូខេយើងចូលទៅ file open នេះរូបដីនេះអូខេយើងធ្វើការប្រើ tool មួយដែលមានឈ្មោះថា quick selection tool ដើម្បីធ្វើការ select យកតែរូបស្មៅនេះទេធ្វើការ select វាមកយើងយកតែរូបស្មៅទេបាទរូបស្មៅរូបអីហ្នឹងរូបមេឃរូបអីគឺយើងអត់យកទេហើយយើងប្រើ tool មួយដែលមានឈ្មោះថា move tool ចាប់ទាញវាតម្លាក់មកហើយយើងធ្វើការកាត់នៅកន្លែងដែលយើង select មិញហ្នឹងយើង minimize វាយើង control អក្សរ T ដើម្បី transform បាទ shift alt ហើយចាប់ទាញវាព្រមមកអូខេឥឡូវយើង select លើវាដាក់វាប៉ុណ្ណឹងមកហើយបន្តមកទៀតយើង create layer mask បាទ create layer mask ហើយយើង control I ដើម្បីត្រឡប់មានតែយើងចុច control អក្សរ I ឲ្យវាត្រឡប់អញ្ចឹងមកហើយបន្តមកទៀតយើងធ្វើការប្រើ brush tool របស់យើងដដែលយកមកដើម្បីផាត់វាមានតែយើងបង្ហាញនៅរូបស្មៅរបស់យើងចេញវិញបាទឥឡូវខ្ញុំព្រីកចេះមកឲ្យស្រួលមើលឥឡូវខ្ញុំដាក់ brush របស់ខ្ញុំឲ្យទូចល្មមយើងធ្វើការផាត់នៅលើវាមកបន្តទៅទៀតវានឹងចេញស្មៅដែលយើងបានគូសបំបញ្ញមិញហើយអញ្ចឹងមកអ្នកនរគ្នាគំថាអ្នកនរគ្នាអាចអនុវត្តបានឥឡូវខ្ញុំព្រីក brush របស់យើងឲ្យធំបន្តិចវិញឃើញទេអ្នកនរគ្នាវាអត់មានអីពិបាកអីច្រើនប្រហែលទេវាស្រួលដែរទេអូខេឥឡូវយើងគិតថាប៉ុណ្ណឹងវាអាចស្អាតហើយឥឡូវខ្ញុំធ្វើការផាត់វាហើយយើងតម្លើង brush របស់យើងមកហើយយើងធ្វើការដាក់វាចេញជារូបឲ្យស្អាតមកអូខេងាយដែរទេហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share វីដេអូរបស់ខ្ញុំផងបើសិនជាគិតថាវាល្អហើយបើមានការអធិប្បាយទៅឬក៏ការបញ្យល់ខ្វះចន្លោះត្រង់ណាឯងក៏សូមខន្តីអភ័យទោសផងដែរអូខេឥឡូវគិតថាប៉ុណ្្នឹងហើយឥឡូវខ្ញុំបរូវាឃើញទេឥឡូវវាបានចេញជារូបស្មៅនៅលើខ្នងអណ្ដើកហើយបន្តមកទៀតយើងចូលទៅ file ហើយយករូបភាពដើមឈើយើងមកដាក់បាទនេះដើមឈើហ្នឹងខ្ញុំ open ហើយខ្ញុំធ្វើការចាប់ទម្លាក់វាមកខ្ញុំប្រើ move tool ដើម្បីធ្វើការចាប់ទាញដើមឈើហ្នឹងមកដាក់នៅលើខ្នងអណ្ដើកហ្នឹងអូខេហើយខ្ញុំ control អក្សរ T ចុច shift alt ដើម្បីចាប់រួមដើមឈើទូចបន្តិចមកខ្ញុំដាក់កន្លែងនេះគឺខ្ញុំអាចបរិចវាធំបន្តិចវិញដោយសារវាទូចពេកអូខេប៉ុណ្្នេះចាស់ enter ហើយខ្ញុំធ្វើការ zoom វាមើលបន្តិចខ្ញុំ add layer mask នៅលើ layer ដើមឈើហ្នឹងបន្តមកទៀតខ្ញុំប្រើ brush tool ដើម្បីធ្វើការដូរ brush របស់យើងឲ្យចេញពណ៌ខ្មៅមកខ្ញុំធ្វើការលុបវាបន្តិចឲ្យវាមើលទៅយ៉ាងស៊ីគ្នាបាទឃើញទេអ្នកទាំងអស់គ្នាឥឡូវឃើញថាវាស្អាតហើយអញ្ចឹងខ្ញុំព្រមវាទូចវិញបន្តមកទៀតខ្ញុំយករូបមនុស្សស្រីយកមកដាក់ខ្ញុំចុច file open នេះយកមនុស្សស្រីយកមកដាក់ហើយបន្តមកទៀតខ្ញុំប្រើ move tool ដដែលចាប់វាទម្លាក់មកខ្ញុំចាប់ទាញរូបមនុស្សស្រីហ្នឹងចូលទៅក្នុងទាំងកិច្ចការរបស់យើងបន្តមកទៀត control អក្សរ T shift alt ដើម្បីចាប់ព្រមវាខ្ញុំព្រមរូបមនុស្សស្រីហ្នឹងយ៉ាងទូចមកអូខេឥឡូវគាត់ថាប៉ុណ្ណឹងវាសមហើយវាយើងដាក់ធំពេកក៏វាអត់ស្អាតដែរវាអត់ស៊ីគ្នាឥឡូវខ្ញុំដាក់ធំជាងនឹងបន្តិចប៉ុណ្នេះឥឡូវយើងដាក់កន្លែងនេះខ្ញុំ enter ដើម្បីដោះ select យើង zoom in មើលឃើញថាវាបានហើយបន្តមកទៀតខ្ញុំធ្វើការដាក់ស្រមោលវាអញ្ចឹងខ្ញុំ create layer មួយខ្ញុំធ្វើការប្រើ brush tool ដើម្បីធ្វើការចាក់ពណ៌មានតែចាក់នៃស្រមោលរបស់យើងហ្នឹងឥឡូវខ្ញុំធ្វើការ select ពណ៌ខ្ញុំយកពណ៌ខ្មៅ opacity របស់វាគឺខ្ញុំយកទៀបទេខ្ញុំយកតែ10អីទេដើម្បីឲ្យវាស្រាលអញ្ចឹងខ្ញុំបរិច brush របស់ខ្ញុំបន្តិចខ្ញុំធ្វើការ zoom in ហើយខ្ញុំធ្វើការដាក់ស្រមោលទៅលើវាបាទ
កាលណាយើងដាក់ហ្នឹងទៅវានឹងលើដៃមនុស្សលើជើងលើអីយ៉ាងដែរប៉ុន្តែតិចទៀតយើងនឹងធ្វើការយកស្រមោលហ្នឹងដាក់ទៅខាងក្រោមនៃរូបមនុស្សវិញនៅ layer មនុស្សវិញឥឡូវយើងធ្វើវាអញ្ចឹងសិនហើយចាំយើងដាក់វាក្រោយនេះគឺស្រមោលដើមឈើបាទយើងដាក់ស្រមោលដាក់អីចឹងមកមានដើមឈើវាចាំងស្រមោលមកហើយបាទហើយបន្តមកទៀតយើងធ្វើការចាប់ទាញ layer ហ្នឹងមកក្រោម layer រូបមនុស្សរបស់យើងចាប់ទាញវាមកអូខេឃើញរូបមនុស្សយើងនៅខាងលើហើយស្រមោលនៅខាងក្រោមអូខេបន្តពីអញ្ចឹងមកយើងធ្វើការ zoom out វាវិញបន្តមកទៀតយើងធ្វើការដាក់មានយើងថែមពលឺបន្តិចដាក់ layer ឬក៏យើងចូលទៅសារ៉េពលឺវាបន្តិចបាទខ្ញុំចូលមក layer ខាងលើបងអស់ហើយខ្ញុំចូលទៅកន្លែង create fill or adjustment layer ហ្នឹងខ្ញុំចូលមកខ្ញុំយកពាក្យថា saturation ខ្ញុំធ្វើការសារ៉េវាតិចមកកន្លែងខ្ញុំសារ៉េ host របស់វាឲ្យវាពណ៌អញ្ចេះប៉ុណ្នេះហើយកន្លែង saturation ហ្នឹងខ្ញុំយកយ៉ាងក្តៅតិចមកអូកន្លែងនេះកន្លែង line នេះទេ sorry ខ្ញុំពណ៌យ៉ាងដិតតិចមកបាទប៉ុណ្នេះនេះកន្លែងនេះខ្ញុំអាចបន្ថយវាបន្តិចវិញខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតខ្ញុំចូលទៅ fill មានន័យថាខ្ញុំចូលបង្កើតនេះពីមួយខ្ញុំចូល control alt shift និងអក្សរ A ដើម្បី merge layer បាទហើយបន្ទាប់ពី merge layer ហើយយើងចូលទៅ fill ហើយខ្ញុំយកពាក្យថា render ហើយខ្ញុំយកពាក្យថា land flash មានន័យថាយើងដាក់ flash នៅនេះអញ្ចឹងខ្ញុំធ្វើការចាប់ទាញវាមកខ្ញុំទាញវាដាក់ទៅដល់កន្លែងនេះនេះហើយកន្លែងកម្លាំងរបស់វាខ្ញុំបន្ថែមវាឬក៏អាចអីចឹងទៅកន្លែង light យើងដាក់ឲ្យវាភ្លឺតិចមកអូខេខ្ញុំតម្លើងវាប៉ុណ្ណឹងហើយខ្ញុំអូខេឃើញទេអញ្ចឹងវាមាន light វាមកហើយដោយសារយើង zoom in អញ្ចឹងខ្ញុំ zoom out វាតិចវិញអូខេអ្នកទាំងអស់គ្នាឥឡូវឃើញថាយើងបានធ្វើរូបនឹងបានហើយចំពោះការ design នេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយនឹង complete ជួយគាំទ្រផងហើយ complete ជួយ subscribe ជួយ like ជួយ share នៅវីដេអូរបស់ខ្ញុំផងដើម្បីដល់ជាកម្លាំងចិត្តដល់ខ្ញុំហើយបើសិនជាអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូមុនទេអាចចូលទៅមើលនៅខាងក្រោម description ខ្ញុំមានដាក់ link នៅហ្នឹងអាចចូលទៅ channel របស់ខ្ញុំក៏បានដែរគឺ MengHean បាទហើយដល់ពេលអ្នកនរគ្នាចូលទៅអាចចូលទៅមើលក្នុង playlist របស់ខ្ញុំ Photoshop ហ្នឹងគឺមានទាំងអស់មេរៀន Photoshop បាទអញ្ចឹងមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកនរគ្នាមិនទាន់ subscribe សូមកុំភ្លេចជួយ subscribe ផងហើយបើសិនជាមានចម្ងល់អីអាច comment សួរនៅខាងក្រោមវីដេអូបើសិនជាមានកំហុសខុសឆ្គងក៏សូមខន្តីអភ័យទោសផងដែរបាទវីដេអូនេះសូមបញ្ចប់ប៉ុណ្្នឹងហើយជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ